្មីចាស់តែម្ដងបាទកាលពីឆ្នាំ2019គេនិយមបបីមាត់បេះដូងបាទដល់ពេលបច្ចុប្បន្ននេះដល់ឆ្នាំ2020ហើយគេនិយមបបោមាត់ផ្កាវិញម្ដងបាទបាទប្រិមិត្តឃើញហើយពិតជាអស់សំណើចមែនតើបាទបបីមាត់ទៅជាបបីមាត់ផ្កាហើយបាទបាត់សម័យកាលកែសម្ផស្សកាន់តែជឿនលឿនឡើងពីមួយថ្ងៃទៅមួយថ្ងៃដែលគេក៏សង្កល់ឃើញថាកំណើនអ្នកកែសម្ផស្សមិនថាប្រុសឬក៏ស្រីទេគឺនាំគ្នាទៅកែតម្រង់មុខមាត់ដងខ្លួនពួកគេឲ្យកាន់តែមានភាពតាក់ទាញជាងមុនទៅហើយថែមមួយកម្រិតទៀតណាបាទជាពិសេសនោះគេឃើញមានការពេញនិយមខ្លាំងមែនទែនត្រង់កែចមោះកែបបោមាត់កាលពីឆ្នាំ2019មកម្លេះបាទឥឡូវមកដល់ឆ្នាំ2020ហើយបាទជាមួយនឹងតម្រងមុខអសវីត្រង់ស្របភ្នែកពីរជាន់ចមោះស្រួចចិញ្ចើមបាក់បបោមាត់បេះដូងជាតម្រងបាទជាសម្រស់ដែលនារីមួយចំនួនប្រាថ្នាចង់បាននិងគិតថាស្រស់ស្អាតខ្លាំងតាក់ទាញខ្លាំងបាទធៀបជាមនុស្សស្រីគ្មាននរណាម្នាក់ដែលមិនចង់ឲ្យមានសម្រស់ស្រស់ស្អាតនោះឡើយហើយដូចនេះទើបបានជាពេលខ្លះមនុស្សស្រីហាក់បីដូចជាវាយបាទគេថាវាយលុយកាក់ច្រើនបាទចាយលុយកាក់ច្រើនណាបាទហាក់បីដូចជាចាយលុយកាក់ច្រើនទៅលើរឿងផលិតផលគ្រឿងសម្អាងកែសម្ផស្សកែសម្រស់ដើម្បីធ្វើយ៉ាងណាកែកុនសម្រស់ធម្មជាតិរបស់ខ្លួននឹងឲ្យកាន់តែភាពតាក់ទាញបាទឲ្យកាន់តែមានភាពតាក់ទាញជាទីចាប់អារម្មណ៍របស់មនុស្សទាំងពួងផងដែរបាទមួយរយៈពេលមុនគេសង្កេតឃើញថាមានរឿងជាច្រើនបានចាប់អារម្មណ៍ទៅលើកែកុនទម្រង់បបោមាត់របស់ខ្លួនឲ្យមានរាងបេះដូងបាទក្រោយពេលដែលកែកុននារីខ្លះទទួលបានទម្រង់បបោមាត់រាងបេះដូងតាមសក្តីប្រាថ្នាប៉ុន្តែមុននារីខ្លះវិញបាទហើយខូចត្រង់ទ្រាយបបេមាត់របស់ខ្លួនបាទដល់ពេលវះកាត់ហើយខូចត្រង់ទ្រាយបាទបបោមាត់របស់ខ្លួនហើយមិនចេញជារឿងបេះដូងទេបាទបែរជាចេញទៅរៀងអ្វីផ្សេងទៀតឬក៏បិទមាត់មិនជិតទៅវិញដូច្នេះមុននឹងសម្រេចចិត្តទទួលយកការកែសម្ផស្សកែសម្រស់លើចំណុចណាមួយនៃរាងកាយរបស់យើងសូមមានការប្រុងប្រយ័ត្នជៀសវាងធ្វើឲ្យសម្រស់កាន់តែធ្លាក់ចុះបាទបាទយើងឃើញហើយនារីមួយចំនួននៅក្នុងឆ្នាំ2019បាទមានការកែសម្រស់កែសម្ផស្សបាទកែគ្រប់ក្លុកក្លៀនទាំងអស់នៅពេលដែលគិតថាកន្លែងនឹងមិនល្អសម្រាប់ខ្លួនកន្លែងនឹងមិនសូវស្អាតសម្រាប់ខ្លួនអញ្ចឹងណាបាទទៅកែកុនអញ្ចឹងទៅបាទកែកុនជាពិសេសគឺបបោមាត់ចមុះខ្ទង់ចមុះឲ្យស្រួចអញ្ចឹងទៅបបោមាត់ឲ្យរៀងបេះដូងអញ្ចឹងទៅហើយផ្ទៃមុខឲ្យមុខពងក្រពើអញ្ចឹងទៅបាទនិយាយទៅគ្រប់ទ្រង់ទ្រាយទាំងអស់ធ្វើម៉េចឲ្យខ្លួនឲ្យស្អាតប៉ុន្តែដូចខ្ញុំនិយាយអញ្ចឹងពេលខ្លះការកែសម្ផស្សនោះវាបានទទួលលទ្ធផលជោគជ័យបាទតាមអ្វីដែលនារីដែលគាត់ចង់ស្អាតបាទទៅកែសម្រស់នោះបានទទួលជោគជ័យទៅតាមបំណងប្រាថ្នារបស់ខ្លួនក៏ប៉ុន្តែអ្នកខ្លះទៀតបែរជាខូចទម្រង់មុខទៅវិញបាទខូចទម្រង់មុខទៅវិញអាហ្នឹងខ្ញុំលើករឿងបេនីយ៉ាងមួយចោះបាទតាពុតគាត់ស្អាតណាបើនិយាយហ្នឹងណាបាទតែក្រោយមកគាត់កែជុកកែឡើងឥឡូវខូចចមុះបាទអញ្ចឹងណាអាហ្នឹងមួយបាទមួយទៀតគឺយើងឃើញកែបបោមាត់បាទកែជុកកែឡើងវាចេញជារឿងបបោមាត់ដែលចង់បានជារឿងបេះដូងបាទខ្លាយទៅជារឿងមួយផ្សេងទៀតបាទបបោមាត់ខ្លាយទៅជាបបោមាត់ផ្កាបាទបបោមាត់ផ្កាតែអញ្ចឹងហើយបានជាមានពាក្យគេថាលេបខាយពាក្យលេបខាយទៅរឿងអ្នកកែសម្ផស្សហ្នឹងថាឆ្នាំ2019ចូលចិត្តធ្វើបបីមាត់ពណ៌បបីមាត់រៀងបេះដូងបាទចូលឆ្នាំ2020ចេញបបីមាត់រៀងផ្កាតែម្ដងបាទរៀងផ្កាតែម្ដងបាទកន្លែងនេះគឺជាចំណុចមួយសំខាន់ណាស់សម្រាប់អ្នកកែសម្ផស្សបាទត្រូវគិតឡើងវិញនៅពេលដែលកែសម្ផស្សត្រូវពិចារណាបានច្រើនបន្តិចនៅក្នុងការសម្រេចចិត្តបាទមុនពេលដែលយើងសម្រេចចិត្តកែសម្ផស្សយើងបាទវាអាចផ្ដល់ផលល្អនិងផ្ដល់ផលអាក្រក់នៅពេលដែលកែសម្ផស្សហើយបានចឹងត្រូវតែមានការផងប្រយ័ត្នបន្តិចបាទបានចឹងខ្ញុំក៏សូមបញ្ចប់នៅព័ត៌មាននេះតែម្ដងបាទដើម្បីបន្តបាននៅព័ត៌មានបន្តទៀតសូមជួយចុច Like ជាសៀងចុច Subscribe លើ Channel Stand Up របស់យើងខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលា